បាទជម្រាបសួរពុកម៉ែបងប្អូនលើគឺមកដល់ពេលចាប់ផ្ដើមសម្អាតស្វាយរបស់យើងហើយបាទបងប្អូនចាប់ផ្ដើមសម្អាតបណ្ដើបណ្ដើពុកម៉ែបងប្អូនដល់សារដល់រដូវដែលយើងត្រូវសម្អាតហើយបើយើងអត់សម្អាតវាអាចនឹងធ្វើភ្លើងឆេះបាទហើយស្វាយរបស់យើងក៏អត់ឆាប់កាដែរកាលណាវាស្ដុកនឹងញៀតនឹងព្រៃអញ្ចឹងទៅបាទអានេះកូនស្វាយដែលយើងដាំចន្លោះចន្លោះស្វាយធំធំបាទបងប្អូនគឺវាអត់សូវល្អទេដោយសារវាថាពលឺវាអត់ទទួលបានគ្រប់គ្រាន់បាទពួកខ្ញុំបសោតហើយស្វាយយើងដាំដាច់ទៅលេខទៅវាគឺវាធំលឿនហើយបើយើងដាំនៅចន្លោះចន្លោះបែបនេះគឺវាអត់ឆាប់ធំទេបាទបងប្អូនបាទហើយមូលហេតុដែលខ្ញុំដាំចន្លោះចន្លោះបែបនេះដោយសារតែស្វាយផខ្ញុំនេះគឺស្វាយបុរាណបាទបងប្អូនបងប្អូនបាទពូជស្វាយចាស់ចាស់បាទពូជស្វាយចាស់ចាស់ពីមុនហ្នឹងមកយើងវាអត់សូវផ្លែបាទគឺវាអត់សូវផ្លែមែនណាបងប្អូនគឺពិបាកតែម្ដងបាទក្នុងការផ្លែដីពីហាត់ជាងមួយឆ្នាំរឹសអត់ដល់អត់បានដល់មកតោមកបងប្អូនបាទគឺថាវាតិចមែនតែនអញ្ចឹងវាខុសឆ្ងាយពីពូជផោះគេបាទបើកាលណាអញ្ចឹងខុសឆ្ងាយពីពូជអញ្ចឹងយើងពិបាកក្នុងការថែទាំបាទពុកម៉ែបងប្អូនបាទអញ្ចឹងយើងក៏សម្រេចចិត្តថានឹងដាក់ប៉ុន្តែកាប់ទៅវាស្ដាយបាទវាស្ដាយទៅលើដំណាំរបស់យើងអញ្ចឹងយើងដាំវាប្លោះប្លោះកណ្ដាលទៅវាកើតបានប៉ុណ្ណាហើយអផលនោះយើងបានប៉ុណ្ណាយើងយកប៉ុណ្ណឹងមកបាទយកជ្រាបជ្រាបទៅវាស្ដាយដែរពុកម៉ែបងប្អូនបាទហើយឆ្នាំនេះសាក់ដាក់ជីសាក់មើល 3B នឹងថាផ្លែឬមិនផ្លែទេបើថាអត់ផ្លែទៀតនឹងកាត់ចោលដាក់ពូជទាំងអស់ឲ្យពុកម៉ែបងប្អូនបាទដាំប្រហែលឆ្នាំគឺខាតពេលតែមែនទែនហើយនេះគឺស្វាយពូជរបស់យើងហើយយើងដាំនេះពុកម៉ែបងប្អូនឥឡូវវាអត់មានដោះអាមេឃបាំងរបស់វាទេនេះមេឃបាំងរបស់វាណានេះអានេះវាដោះវាគល់របស់វានោះឡើងមកធំជាងវិញបាទឥឡូវគឺមានតែយើងទៅកាច់វាចោលយើងអត់ទុកវាទេព្រោះនេះផ្លែល្អិតល្អិតមែនទែនបាទពុកម៉ែបងប្អូនបាទបាទនេះវានៅរៀងស្លាស់វាធំរឹងលឿនដែរយើងដាំប្រសាមិញបាទពុកម៉ែវានោះគឺវាឡើងធំគួរសមបាទហើយពូជស្វាយនេះគឺវាចាប់ផ្ដើមដួងស៊ីងាប់ទៅបណ្ដាបណ្ដាឲ្យពុកម៉ែបងប្អូនបាទគឺពិបាកណាស់ពុកម៉ែបងប្អូនគឺនេះវាមានពពុះអាដួងហ្នឹងគឺវាចោះស៊ីតែម្ដងបាទគឺវាចោះបែបហ្នឹងដូចតំណាំទរៀនណាតំណាំអីផ្សេងផ្សេងគឺវាចោះគឺដើមដួលឆ្នាំនេះបើចូល12ដើមឲ្យពុកម៉ែបងប្អូនគាត់វាចោះស៊ីបែបនេះគឺថាខ្ញុំអត់មានពេលគ្រប់គ្រាន់ដើម្បីមើលថែហើយនឹងបាញ់ឆ្នាំវាដែរបាទហើយវាអត់ស៊ីមកពីណាទេពុកម៉ែបងប្អូនគឺវាចោះនៅលើហ្នឹងបាទហើយមូលហេតុដែលវាចោះគឺពពុះអាររុយក្បាលខៀវបាទពពុះអារុយក្បាលខៀវវាមកទុំនៅហ្នឹងហើយវាពងដាក់ពងដាក់ទៅវាកើតទៅជាតកៅហើយវាស៊ីអាកុលស្វាយរបស់យើងហ្នឹងតែម្ដងបាទពុកម៉ែបងប្អូនអានេះអត់យូរទេពុកម៉ែបងប្អូនច្បាស់ជាងាប់ហើយអាចថាផ្លែមកប្រាំងនេះហើយយ៉ាងបាទហើយនោះគឺវាផ្កាអីពុកម៉ែបងប្អូនស្វាយចាប់ផ្ដើមផ្កាអីនោះផ្កាបាទវារយស្លឹកគឺវាផ្កាបាទគឺផ្កាឯនេះផ្កាចាប់ផ្ដើមផ្កាស្វាយរបស់យើងគឺផ្កាហើយបាទពុកម៉ែបងប្អូនអញ្ចឹងផ្កាបានមកដើមបាទមុំផ្កាហើយគឺវាទៅតែម្ដងបាទផ្កាបាទផ្កាហើយគឺដើមនឹងទៅហើយពុកម៉ែបងប្អូនងងាប់ទៅហើយអត់រស់ទៀតទេពុកគល់អស់ហើយបាទបាទសម្រាប់វីដេអូនេះគឺខ្ញុំចែកចម្លែកតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនបាទហើយចាំជួបគ្នានៅវីដេអូក្រោយទៀតបាទ